ខ្ញុំពិតជាសប្បាយរីករាយខ្លាំងមែនតើនៅពេលដែលយើងឃើញបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងងាកមកគ្រប់គ្រងនៅផលិតផលរបស់ខ្មែរហើយគាត់បានគ្រប់គ្រងខ្លាំងមែនតើគឺនៅក្នុងសាលតាំងពិព័រណ៍មួយនេះមានមនុស្សជាច្រើនចូលរួមយ៉ាងកកកខ្លាំងមែនតើខ្ញុំពិតជាសប្បាយរីករាយនៅពេលដែលឃើញទស្សនភាពដ៏អស្ចារ្យបែបនេះចំពោះថ្ងៃនេះផងដែរខាងក្រុមហ៊ុន AG Food របស់យើងខ្ញុំចាបាននាំនៅផលិតផលមួយចំនួនមកដាក់តាំងពិព័រណ៍ផងដែរនៅក្នុងនោះរួមមានដូចជាសាច់ក្រកខ្មែររបស់យើងផលិតចេញពីសាច់ជ្រូកសុវត្ថិភាពរួមជាមួយទៅនឹងផ្អកសាច់ជ្រូកហើយក៏មិនភ្លេចដែរជាមួយនឹងសាច់ជ្រូកខ្មែររបស់យើងចាធានាថារសជាតិឈ្ងុយឆ្ងាញ់បងប្អូនដែលបានភ្លក់រសជាតិហើយគឺនឹងចង់កំងយកទៅញ៉ាំម្ដងទៀតអ្វីដែលសំខាន់គឺយើងប្រើសាច់ជ្រូកខ្មែរដើម្បីផលិតជាសាច់ក្រកធ្វើថ្មីរៀងរាល់សប្តាហ៍ចំពោះក្រុមហ៊ុន AG Food សូមប្តេជ្ញាចិត្តយ៉ាងខ្លាំងទៅលើការគ្រប់គ្រងរាល់ផលិតផលរបស់ខ្មែរជាពិសេសជួយគ្រប់គ្រងទៅដល់កសិករខ្មែរដែលកំពុងតែចិញ្ចឹមជ្រូកផងដែរយើងព្យាយាមយកសាច់ជ្រូកខ្មែរទាំងអស់មកផលិតជាអាហារកែច្នៃរួមជាមួយទៅនឹងសាច់ជ្រូកបំណែកដែលមានលក់នៅលើទីផ្សារនៅទីក្រុងភ្នំពេញរួមនឹងប្រទេសកម្ពុជាទាំងមូលផងដែរ ភាពជោគជ័យមិនកើតឡើងដោយចៃដន្យឡើយនៅពីក្រោយនៃពិព័រណ៍ដ៏អស្ចារ្យនេះគឺមានការខិតខំប្រឹងប្រែងការប្តេជ្ញាចិត្តនិងក្តីស្រឡាញ់របស់ក្រុមការងារ AG Food ចំពោះផលិតផលខ្មែរនិងអតិថិជនទាំងអស់ AG Food កសិផលសុវត្ថិភាពគុណភាពល្អបំផុតរបស់កម្ពុជា។